បាទនេះជារថយន្តបងប្រុសដែលគាត់ធ្លាប់អ៊ុតជាមួយខ្ញុំប្រហែលជាមួយឆ្នាំហើយអត់ទាន់មានបញ្ហារៀលដើរទៅមុខទេការដែលអ៊ុតភ្លាមភ្លាមនេះគឺកញ្ចក់ឡានរបស់គាត់ត្រូវទឹកហើយបាំងឆាត់ផងភ្លៀងផងថ្ងៃហ្នឹងគឺប្រទេសបតាបន្តិចអញ្ចឹងពេលធ្វើគឺអត់សូវបានស្អាតដែរតែនៅតែខំជាប់ល្អព្រោះដោយសារតែគុណភាពសាច់កាវរបស់យើងធន់មាំអញ្ចឹងបងប្អូនអរគ្នាឥឡូវនេះបងប្រុសបានហៅមកធ្វើការអ៊ុតកញ្ចក់រថយន្តឡានក្មួយគាត់ទៀតដែលមានបញ្ហាស្រាំកញ្ចុំអាស្រាំកញ្ចុំនេះគេធ្វើឲ្យម្ដងហើយអាកញ្ចុំលក្ខណៈសិកាត្រីប៉ុន្តែពេលគាត់ជិះទៅទុក5ថ្ងៃក៏រៀលថែមទៅទៀតអញ្ចឹងគាត់ក៏បានហៅក្រុមការងារពីហាងតារាជំនាញកញ្ចក់រថយន្តមកអ៊ុតកញ្ចក់រថយន្តរបស់គាត់ដល់ទីកន្លែងតែថ្ងៃនេះរៀងឆ្ងាយទីបងប្អូនរៀងឆ្ងាយពោះដល់ស្ពានលេខ10ចិត្តព្រែកចាញខ្វះតែ3ស្ពានទៀតគឺដល់ព្រែកចាញតែម្ដងហើយបងប្រុសគាត់ច្រាស់រើសយកនៅប្រភេទទឹកថ្នាំដែលគាត់ធ្លាប់អ៊ុតពីមុនគឺជាប្រភេទទឹកថ្នាំបាសអាល្លឺម៉ង់មកធ្វើការអ៊ុតកញ្ចក់រថយន្តរបស់គាត់ដែលមានបញ្ហាស្រាំឆ្នូតដើរនេះផងដែរហើយយើងធានាជូនទៅលើគុណភាពគឺយើងធ្វើឲ្យកាត់ស្នាមបានល្អប្រសិនបើកញ្ចក់ឡាននឹងអត់ចូលទឹកបាទកញ្ចក់ឡាននេះវាចូលទឹកតិចតួចអញ្ចឹងគឺវាអាចនឹងឃើញច្រាច់អញ្ចឹងដូចដែលខ្ញុំនិយាយអញ្ចឹងបើសិនជារបស់យើងមិនល្អគេមិនហៅយើងទៅធ្វើទៀតទេដោយសារតែយើងធ្វើឲ្យគុណភាពប្រើបានយូរអញ្ចឹងបានបងប្រុសគាត់ហៅយើងទៅប្រើទៀតទៅធ្វើទៀតអញ្ចឹងណាបាទហើយបើសិនជាបងបងត្រូវការអ៊ុតកញ្ចក់រថយន្តអីអាចតាក់ទងតាមរយៈ Telegram ឬក៏ call ផ្ទាល់តែម្ដងបានខ្ញុំឆាប់លើកអញ្ចឹងណាព្រោះដោយសារពេលខ្លះខ្ញុំកំពុងតែជិះម៉ូតូអត់បានឆ្លើយតបបាទអរគុណច្រើនសម្រាប់ការគាំទ្រ។